នេះម៉ោងនេះបងប្អូនកុំសួរសំណួរបើជួបវរៈកងទ័ពរបស់យើងយើងកុំសួរគាត់ថាទីនេះយ៉ាងម៉េចហើយទីនោះយ៉ាងម៉េចហើយតែខ្ញុំឲ្យជាគំនិតមួយ យើងត្រូវតែសងគុណវីរៈកងទ័ពដ៏អង់អាចក្លាហានរបស់យើង ដែលលះបង់អាយុជីវិតបូជាសាច់ស្រស់ឈាមស្រស់ដើម្បីជារនាំងការពារដែនអធិបតេយ្យភាពរបស់កម្ពុជាម៉ោងនេះយើងត្រូវតែសងគុណគាត់តាមរយៈការផ្ដល់ម្ហូបឲ្យគាត់ហូបឲ្យឆ្ងាញ់បាទជម្រាបសួរបងប្អូនប្រិយមិត្តបាទជាទីមេត្រីសម្រាប់រសៀលថ្ងៃទី29ខែ12 2025នេះគឺក្រុមការងារបានមកដល់រំពងមូលត្រង់ចំណុចអឺរំពងមូលគោកមូនស្រុកប្រទាន7ខេត្តដមជ័យបាទយើងឃើញនៅកន្លែងទីនេះគឺមានតែកន្លែងទទួលស្បៀងទេហើយយើងមិនទាន់មានអាជីវករយើងលក់ដូរនៅឡើយទេណាបាទមិនទាន់មានអាជីវកររបស់យើងគាត់លក់ដូរចូលមកលក់ដូរនៅឡើយទេគឺថានៅមានស្ងាត់បាទនៅស្ងាត់នៅឡើយទេ បាទនេះបងប្អូនឃើញហើយនេះនៅទីនេះគឺនៅមានការបិទទ្វារទេបងប្អូនយកល្អកុំតន់អាលមកកុំតន់អាលមកណាបាទនេះបងប្អូនឃើញហើយគឺកន្លែងនេះបើកទំបើកហាងលក់ទូរស័ព្ទអីមួយទេបាទនេះបងប្អូនឃើញហើយទីនេះមានបើកហាងលក់ទូរស័ព្ទមួយបាទហើយខាងនេះបាទបងប្អូនឃើញហើយនៅខាងនេះ គឺជាទូទៅគឺកន្លែងដែលបងប្អូនយើងមកប្រគល់ស្បៀងបាទប៉ុន្តែយើងមើលទៅខាងនេះនេះខាងនេះគឺតនមានការខាងនេះបើកមួយហើយហើយខាងនេះលក់គ្រឿងសំណង់ហើយអ្នកលក់គ្រឿងសំណង់គឺបានវិលមកវិញហើយនេះបាទមកយ៉ាងអ្នកលក់គ្រឿងសំណង់អ្នកលក់គ្រឿងសំណង់រត់ដល់ណាបាទឥឡូវមកវិញហ៎ឥឡូវទៅវិញហ៎អត់តនេះទេណាបាទ អត់ទាន់ទេ អត់តន់ចូលទេ ទាន់ចូលទេ បាទឥឡូវនេះមកអញ្ជូនអីវ៉ាន់ទេ ទូនោះ យើងនេះមកអញ្ជូនអីវ៉ាន់វិញទេ ចាអត់ចូលទេ អត់ចូលទេកុំតន់អាចចូល តែងាកតិចឆាប់នោះអត់រត់ទេ ស្ងាត់បាទបាទអរគុណមែនតើនេះគាត់អ្នកលក់កន្លែងនេះពងជូនណាប៉ុន្តែគាត់មកនេះមកអញ្ជូនអីវ៉ាន់ទេហើយខាងនេះគេបើកលក់បដាបដាហើយណាខាងនេះបើកលក់ណាបើកលក់វិញណាបាទបាទខាងនេះគាត់សម្រេចចិត្តបើកលក់បើកអីវិញហើយបាទអរគុណហើយខាងនោះក៏បើកដែរខាងនេះនៅស្ងាត់តោះយើងទៅទៀតបាទអរគុណអឺបងប្អូនប្រិយមិត្តយើង អញ្ចឹងក្រុមការងារ SBT គឺបានដឹកស្បៀងដូចជាជ្រូកមួយមានបន្លែមានកាហ្វេមានអីមកមកគូតឡាន Ford SBT New ហ្នឹងបាទអញ្ចឹងអឺអញ្ចឹងបងប្អូនអញ្ចឹងខាងនេះគឺមានស្បៀងប្រហែលជាដឹកស្បៀងជូនបរិយកងតបយើងហើយបាទអរគុណមែនតើយើងកុំថតកុំថតខាងនេះបាទអានេះក្រុមការងារចង់ថតទេចង់ថតមកខាងនេះមកចង់មកខាងមុខនេះមកជើញបាទមកអញ្ជើញថតដឹកស្បៀងហ៎អូដឹកស្បៀងមកជួយកងតបឯមកបាទមក ឡាយដែរ ចាំតិចមកមកមកជើញមកចង់សុំថតទេមកអូមកបាទមកមកមកពីខាងណាវិញ មកពីដាំដីសៀមរាប បាទជម្រាបសួរបង បងជម្រាបសួរ បាទ មកសៀមរាបបង ណាយេស៊ូអូមកពីសៀមរាបហ៎ មកពីសៀមរាបចូលនេះ បាទឈ្មោះឈ្មោះអីដែរ ខ្ញុំថែវរាវី ថែវ រាវី រាវី អតីតទាហានកងពលប្រពន្ធទាហានកងពលអកងពលតូចលេខ4 បាទបច្ចុប្បន្នប្រពន្ធណាគេ បច្ចុប្បន្នប្តីស្លាប់ហើយ បច្ចុប្បន្នមិនម៉ាយហ៎ ចាមិនម៉ាយ តែប្តីស្លាប់ទៅមិនសល់ទុកក្មេងមាសប្រហែលមើល អត់មាន បាទអរគុណណាស់បាទជម្រាបសួរហើយបានអញ្ជើញឲ្យយកអីមកខ្លះដែរ ខ្ញុំមក3កន្លែងបង បីកន្លែង តិចតិចម្នាក់ បាទ តិចៗ ណាទុកភូមិ ចា តែប្តីនៅរស់ទេណា ប្តីប៉លីស អូប្តីប៉លីស ប្តីទាហានប៉លីសហ៎ អូ អត់មានម៉ាយទេ អូមិនម៉ាយទេ មានម៉ាយតែខ្ញុំទេ មិនម៉ាយទេ ចា ហើយមានកម្រងថាឆ្លងឆ្នាំហ្នឹងចង់បានគ្រួសារទៀតទេ អត់ផងបង អត់ទេណា ចា ហ្នឹងហើយ សុំសុំនៅទំនេរ អញ្ចឹងបានយកស្បៀងមកច្រើនណាស់ណា យកមកតិចតួចបងចែក តិចតួច តាតាមលទ្ធភាពដែលយើង តាមលទ្ធភាពហ្នឹងហើយ ចា អញ្ចឹងអរគុណច្រើនបងប្អូនអរគុណប្រិយមិត្តជាទីមេត្រីនេះជាអីវ៉ាន់របស់យើងបាទសម្ភារៈរបស់យើងដែលយើងបានពីជំនួយឧបត្ថម្ភអញ្ចឹងក្រុមការងារ SBT គឺយើងដឹកមួយឡានអញ្ចឹងមកបងប្អូនឃើញទេមួយឡានបឹបដូចជាឡានតាក់ស៊ីអញ្ចឹងមានបន្លែមានជ្រូកបាទមានទឹកសុទ្ធមានមីមានកាហ្វេមានអីបាទច្រើនណាស់អញ្ចឹងយើង ម៉ោងនេះបងប្អូនត្រូវចាំថាម៉ោងនេះម៉ោងនេះបងប្អូនកុំសួរសំណួរបើជួបវរៈកងទ័ពរបស់យើងយើងកុំសួរគាត់ថា ទីនេះយ៉ាងម៉េចហើយ ទីនោះយ៉ាងម៉េចហើយ តែខ្ញុំឲ្យជាគំនិតមួយ យើងត្រូវតែសងគុណវីរៈកងទ័ពដ៏អង់អាចក្លាហានរបស់យើង ដែលលះបង់អាយុជីវិត បូជាសាច់ស្រស់ឈាមស្រស់ដើម្បីជារនាំងការពារដែនអធិបតេយ្យភាពរបស់កម្ពុជាម៉ោងនេះយើងត្រូវតែសងគុណគាត់តាមរយៈការផ្ដល់ម្ហូបឲ្យគាត់ហូបឲ្យឆ្ងាញ់ហើយការលើកទឹកចិត្តគាត់ជាការសំខាន់ណាស់កុំសួរគាត់ថាទីនេះកន្លែងនេះយ៉ាងម៉េចហើយ ទីនោះយ៉ាងម៉េចហើយ យើងត្រូវលើកទឹកចិត្តគាត់សងគុណរបស់គាត់តាមរយៈផ្ដល់ជាជំនួយស្បៀងអាហារអីផ្សេងផ្សេងពីព្រោះគាត់យកខ្លួនជារនាំងការពារក្របបាទដើម្បីឲ្យប្រជាជនរស់នៅបានសុខបាទសប្បាយហើយយើងត្រូវដឹងគុណវរៈកងទ័ពរបស់យើង